បាទខ្ញុំចូលហាត់នឹងអាយុ18បងខ្ញុំចូលហាត់នេះខ្ញុំឃើញសេះបងខ្ញុំគាត់ឡាវស៊ីណាតគាត់នៅគៀកផ្ទះខ្ញុំដែរដល់ពេលហ្នឹងឃើញគាត់ល្បីឃើញអញ្ចឹងខ្ញុំចូលចិត្តខ្ញុំចង់ហាត់ចង់ហាត់ហ្នឹងបានបងប្រុសខ្ញុំគាត់ធ្វើការហ្នឹងគាត់ស្គាល់គាត់ស្គាល់ឡាវស៊ីណាតហ្នឹងហើយក៏គាត់សួរខ្ញុំថាខ្ញុំហ្នឹងហ៊ានទៅហាត់បដាល់អត់បើមិនថាខ្ញុំក៏ថាលេងដែរតែខ្ញុំហ៊ានហើយគាត់សួរខ្ញុំហ៊ានឡើងប្រកួតអត់ក៏ថាខ្ញុំហ៊ានដល់ពេលខ្ញុំថាលេងហ្នឹងគាត់យកខ្ញុំមែនតើយកខ្ញុំទៅកន្លែងហាត់មែនតើហើយយកទៅកន្លែងហាត់ខ្ញុំចូលហាត់ទៅហើយប្រាប់អ្នកផ្ទះប្រាប់ថាខ្ញុំធ្វើការចាក់ដល់ពេលបានហាត់កន្លះខែខ្ញុំបានឡើងវាយលើកទី1នៅប៉ុស CN CN នេះបានប្រកួតលើកទីបងបានវាយគេសន្លប់ទឹក3ពុកខ្ញុំគាត់ចេះគាត់ពីមុនគាត់អ្នកបដាល់ហើយគាត់ជើងចាស់ជំនាន់មុនហ្នឹងអត់ខ្លាំងទេបាទគាត់ធាត់ថាគាត់វាយល្អគាត់ខ្លាំងហ្នឹងគាត់ឡប់វាយនេះជាដើមពីថៃបាទឡប់បងប្អូនខ្ញុំ7នាក់ស្រី4ប្រុស3ហាត់តែហាត់ដល់ហាត់តែខ្ញុំមួយខ្ញុំកូនបើគេមានគេខ្លះគេរិះគន់គេថាការគេបំណងធ្វើទៅហាត់ដល់គេវាយឈឺវាយបែកមកហើយចាំវិញចិត្តខ្ញុំចង់ដល់ពេលបានវាយមកប្រកួតខ្ញុំចង់មកខ្ញុំចង់ហាត់ខ្ញុំប្រឹងហាត់រហូតទៅដល់ប៉ះអ្នកសុកគេថាឃើញខ្ញុំវាយល្អឡើងគេសរសើរគេអគេសប្បាយចិត្តមកខ្ញុំវិញគំរូតែខ្ញុំរៀនក្បាច់តាមខ្ញុំចង់ចេះក្បាច់ដូចគាត់នេះគឺសេះស្បងខ្ញុំឡៅស្នាតមូលហេតុអ្វីបានយកគំរូតាមគាត់បាទឃើញគាត់វាយពីដើមមកឃើញគាត់វាយល្អហើយវាយគាត់ចេញសេរីគាត់មានជង្គង់កែងគាត់ចេញមកក្ប្លេទាំងអស់ហើយខ្ញុំស្រឡាញ់គាត់ខ្ញុំចង់រៀនតាមគាត់បាទខ្ញុំមិនដូចគាត់ 100% បាទតែខ្ញុំសង្ឃឹមថាខ្ញុំបានធំពាក្យកដាលគាត់